្នែងអូនចាThank you.
សិនកិច្ចចំណងាយទីមេត្រីកម្មវិធីទូរទស្សន៍ផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តបាក់លាវមកដល់ពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកកុំភ្លេចរួមចាំទស្សនាកម្មវិធីផ្សាយជាភាសាខ្មែរលើកក្រោយទៀតសូមអរគុណសូមជម្រាបលា